មួយវិនាទីវា click បានប្រហែលដង OK ឥឡូវយើងចាប់ផ្ដើមបងប្អូនគ្នា OK គេទៅហើយហ្នឹងហើយអញ្ចឹង mouse នេះក្នុងមួយវិនាទីវា click បាន13ដង OK អញ្ចឹងកន្លែង auto click វាសម្រាប់គ្នាយើងនៅសួរមក auto click ឥឡូវខ្ញុំបានចូល stock ហើយ OK អញ្ចឹងនេះមក auto click អញ្ចឹងមកហ្នឹងគឺយើងអាចសេរី DPI បានហើយកន្លែងនេះជាកន្លែង auto click វា OK នេះកន្លែងហ្នឹងហ្នឹងហើយអញ្ចឹង mouse នេះជា mouse ធម្មតាទេគឺយើងចុចលឺសលេងធម្មតា OK អញ្ចឹងអានេះកង់វាអញ្ចឹងទៅហើយអានេះត្រឡប់ថយក្រោយទៅមុខអីចឹងទៅ OK អញ្ចឹងនេះ mouse យើង OK ជាប្រភេទ mouse ខ្សែទេ mouse auto click អញ្ចឹងពេលគ្នាយើងទិញទៅក៏ខ្ញុំមានថែមជាកម្រាល mouse ឲ្យមួយដែរនេះ mouse pad OK អញ្ចឹងខ្ញុំថែម mouse pad ឲ្យមួយ OK អញ្ចឹងឥឡូវយើងមកតេស្តយើងមកតេស្ត auto click ចង់ដឹងថា auto click នេះមកមួយវិនាទីវា click បានប្រហែលដង OK អញ្ចឹងឥឡូវខ្ញុំសាកភ្ជាប់ជាមួយនឹងដុំបាយខ្ញុំសិន OK អញ្ចឹងខ្ញុំដោតចូល tablet ខ្ញុំ OK ឥឡូវ mouse ដើរ OK អញ្ចឹងឥឡូវខ្ញុំសាកតេស្ត auto click ហ្នឹងហើយនេះខ្ញុំតេស្ត auto click ហ្នឹងចង់ដឹងថាមកមកមួយវិនាទីវា click បានប្រហែលដង OK ឥឡូវយើងចាប់ផ្ដើមបងប្អូនគ្នា OK គេទៅហើយហ្នឹងហើយអញ្ចឹង mouse នេះក្នុងមួយវិនាទីវា click បាន13ដង OK អញ្ចឹងកន្លែង auto click វា OK អញ្ចឹងឥឡូវយើងសាកម្ដងទៀត OK តោះ1 2 3 OK OK អញ្ចឹងយើង click បាន12 click ដែរក្នុងមួយវិនាទី OK OK អញ្ចឹងវាល្អមែនទែនសម្រាប់អ្នកដែលយកទៅលេង Roblox ឬក៏ Minecraft អីហ្នឹងទៅគឺត្រូវហ្មងជាមួយប្រភេទ mouse នេះ OK អញ្ចឹងតម្លៃ mouse នេះធូរធូរទេតែ7ដុល្លារទេហើយខ្ញុំ free កម្រាល mouse ឲ្យមួយអញ្ចឹងបើសិនជាបងប្អូនគ្នាត្រូវការអាច chat ចូល TikTok និង Telegram ខាងលើនេះបានបាទអរគុណច្រើនទាំងអស់គ្នា។